Chúng mong phone anh chơi một lên khang sư thanผู้ใจกันเต้และโจไซน์บัตรบองบ้านน้ำเมียนสนาได้โกนขมายเปิดบาเนี่ยคือในคุณพงษ์ตั้งบาหายโกนขมายเปิดบาโอ้ยบายังไงบาเมียนตึกสวายอ๋อมาจูปรึกอ๋อบาอ๋อตามสะก้มเนาะโอ้จริงๆต้องวิศวทานผู้ใจกันเต้จริงๆแบบนั้นคือจอตัวเรียนตามสะก้มฉลาดจ้าซาได้เราเรียนไว้ผู้ก็ได้อ๋อแต่อยู่เราพร่ำไอเรียนบานอ๋อบางท่าผู้ก็ได้เมียนบานไก่คอนั่งตัวตัวถาปกาบาทสมสูบคางบองหรือครูที่เตะโตนึงการผลิตใบกระดังจังมันลือทำเมียนเหมือนเจนรูเชียดมันน้อยจังช่วยปราบที่รูเชียดนั่งยังผลิตยังไม่จังนั้นยังมีใบรูเชียดยังมีรูเชียดตีมุ้ยองกอสมรบจะให้รูเชียดตีปียังมีเมิมเย็นจะรูเชียดตีใบยังมีองกอซ้ายตึกโดจะให้ทับยาวตีมุ้ยองกอสมรบยังเฟอร์ปีส่งมันหนอรูเชียดบางยังตั้งใบนั่นคือยังเฟอร์ปีส่งมันหนอเขาคลายตีใบกระดานมาเต้คือยังโยกไตตึกมันหนอยังมาเฟอร์จะยังกึศกับผีบให้มันหนอได้ยังโยมานี่คือเดินทางสะพงอยู่ใส่จะให้เมิมเย็นยังพิจารณายังโยจีประเภทตัดเมิมเย็นเนี่ยยังกระทำสกปรกเนี่ยในกฎยามพิจารณาเมิมเย็นยังอาโยแต่กันให้ยังยามหรือไม่สกปรกบ้างแต่ยังอาโยเมิมเย็นมาใช้เพื่อจีประเภทใบกระดานยังโยแต่ตัดเมิมเย็นในบ่ให้ประเภทกองไฟตัดดงนี่ยังโยตัดดงมาดำจากยังโยรูเจ็ดตัดดงเป็นใต้ซอกใต้มวยคือยังโยส่งมันหน่อยเจจับปองให้ส่งหน่อยใบยมนี้อัดเลี้ยตัดไรอัดเลี้ยเป็นเจเนี่ยงงคือยังเป็นละตอยตึกมันว่าสดใจมันดองใช่ให้ใบกระดังบางยมเท่าใหญ่มีติดคือยังบ้านจอลาโบวันจำไตรยังเป็นบ้านลาโบให้อะไรบอกยังจอตรำยังเป็นบ้านโต๊ดกับจำไตรเลยยังจอขนมขายหรือกระสูงนั่นกระสูงแกนั่นนุ่มปิ้งบาทจังมาสันเจียให้มวยติดยังจังเลยจังไอ้บางดังเทใบกระดังเลยยังกระเทใบกระดังบางยมเนียนตัวเจียนสวยช่างในซาแต่บางยมคือยังบ้านสมงดโยเปรย์ดอกอะไรคือรูเชียดบางยมคือใจมากคืออมีจิตเปรย์เนี่ยคือสวดรายเต็มดองแต่สันจีบางคนจังหาทับพลุอาจแบบพลุแมนใบกระดังบางยมมันจงเลยตีทรายบางจงมาติดบางพลุมาพลุนั่นน่ะช่วยจะไปยังมาพลุนั่นสลาเสียแทนพวกคนไปเจอกันได้คุณเป็นเจอแซนบางก็ยังมันตีการนี่นั่งมาดมเป็นอาชีพจีแบกจะให้มวยติดยังมีบางเรียนนะบางมีบางเรียนเฟอร์ติดจ้าบางเรียนเฟอร์ให้ยังมีที่บอกบางเรียนจ้ามันแต่สลับบางยงมีจุดเหนียงชาจังยังไงบางเรียนในบางโอในก่อนมีการเงี้ยก่อนไอ้บางเรียนให้ยังมีทำการจูนก่อนบาทเจ้าวัสันเจียพอดไงโจชนามในให้จังเตะตองเต้นนั่นน่ะบางไงเตะตองเต้นมาตามในตัวสัตว์เป็นยังดับถึงเราจะให้ยังก็มีให้ได้ให้ใบยังชั่วใบกระดังงังกอสมบูรณ์บ้าsorry บ้องใบกระดังมวยจุดตามใบกระดังมวยจุดตามบาทกุญชานบาทบายกุญชานแล้วยังโจđó làตีเราได้ไปชีวิตบ่าเงินชราประเภทเงินเพลเจ้าเงินประเภทนอนนะบ่าเฮ้ยเป็นรัดโดยสไนคนขมายป่ะเนี่ยรัดโดยสไนคนขมายนะจ้ารัดโดยสไนคนขมายแล้วโอ้อันนี้ตึกบ่าเมียนตึกสวายมาจูปรึกบ่าตามสะก้มเนาะโอ้จริงๆต้องวิศวทานผู้ใจกันเต้จริงๆแบบนั้นคือจอตัวเรียนตามสะก้มฉลาดบ่าสาทั้งสาจับไปถนัดที่มันยังเรียนเดียวกันสาได้เราเรียนไว้ผู้ก็ได้จับเป็นการแสดงก่อนแต่อยู่เราพร่ำไอเรียนบานบางท่าผู้ก็ได้เมียนบานไก่คอนั่งตัวถาปกาบาทให้จิตตัวแต่อันนี้ตึกสไลด์ไปมาดอบมันดอบนี่ปีปอนเหรอดอบปีปอนเรียเจ้าตึกจูปรึกปีปอนดีอะไรบ้างปีปอนได้บ่าอันนั้นยังจะบัดมาเวกปลายมันยังมองหรือยังไทยมันถอยอยู่กาปลายมันยังมองเนี่ยมันเน็บกาจู
បើយើងថែមឲ្យវាផ្អែមទៅយើងដាក់អូមានគ្រឿងផ្សំណាតែទឹកពីងបាយជូរនេះហ្មងក្នុងម្ដង7,000រៀលអូម្ដង7,000បាទសិតនេះយើងរកតើខ្ញុំតែវាអត់មុំអូបាទយើងយកទៅខ្ញុំមិនដែលឃើញដើមជូរព្រឹកនិយាយតាមត្រង់ទេតាមពេលស្រែអូអាហ្នឹងមិនមែនប្រភេទដាំទេចុះដើរដាំបានចាមានដាំបានបើជិះទៅវាដុះធម្មជាតិតាមវាលស្រែយើងក៏មានដែរតាមវាលស្រែបាទអរគុណច្រើនមានអីខ្លះមកជួយណែនាំនេះអូមានចេកឆាបបាទវាបាយបកដាំក៏បាយបតូនបាយបដាំក៏សម្រងបងអូបាទញ៉ាំបាយបដាំក៏សម្រងបាទហើយយើងមានណែមមានប្រភេទណែមសាច់ជុកនិងប្រភេទណែមត្រីអូបាទចុះនេះណែមសាច់អីនេះសាច់ត្រីសតបងសាច់ត្រីរស់អូសាច់ត្រីរស់ណាបាទយើងពោសាច់ត្រីរស់សតមានច្រើនប្រភេទហ្នឹងសិតស្នាដៃកូនខ្មែរយើងនៅតាមសហគមន៍ទាំងអស់អញ្ចឹងទៅខាងជាបាទជាស្ថានគឺគាត់ចម្រាញ់ពីខាងក្មេងៗនៅតាមសហគមន៍មកដែលបរៀនហើយឲ្យគាត់ធ្វើមកដើម្បីបង្ហាញស្នាដៃនៅគ្រូនេះនេះសិតបោះខាងវិទ្យាជីវៈនៅជាស្ថានណាបើនេះទឹកអីគេណាគ្រូនេះទឹកល្ពៅនេះទឹកល្ពៅនេះទឹកពោតអូពោតអាចធ្វើអញ្ចឹងបានទៀតណោះទឹកពោតអាចធ្វើទៅត្រជាក់អូចានេះទឹកក្តៅសៀងអូអត់ដែលដឹងថាពោតអាចធ្វើភេសជ្ជៈបានទេជាទៅនេះក្លុកប៉ុន្មានណាគ្រូម្ដង2000ណាបាទអូចានេះអូក្របជីចាំមិនបានវាចេញពណ៌ខ្មៅអាហ្នឹងមកពីយើងបន្ថែមដុំត្រជាក់អូថែមដុំត្រជាក់ទៅវាចេញពណ៌ខ្មៅអានេះពោតនេះល្ពៅបាទនេះខាងអីអានេះកាមជូរព្រឹកខ្ញុំមិនដែលឃើញខ្ញុំឃើញលើកទី1មានច្រើនអូបាទអូបាទក្មេងៗយើងបរៀនហើយតាមពិតខាងជាស្ថានភូមិចាក់ទៅគឺចូលទៅដែរណាសម្រាប់ឲ្យក្មេងៗគាត់ចេះច្នៃប្រឌិតនឹងភេទលក់ភេទជាតាមពិតខ្មែរយើងអាចធ្វើអីខ្វះអ្នកគ្រប់គ្រងទៅតែសិតស្នាដៃកូនខ្មែរភេទជាធម្មជាតិទេហើយយើងវាចាយើងនាំទៅក្រៅប្រទេសវិថីមកតាមពិតយើងអូតាមពិតយើងចេះនេះយើងអាចធ្វើការងារធ្វើបានទេនឹងគ្រូនេះបាទអាចធ្វើលក់បានណាបាទជប់វិទ្យាស្ថានភូមិចាក់ទេសមានមកហិច្ចតាឬក៏មានឆន្ទៈបដិបដាពួកគាត់ឲ្យខ្លាំងជាងនឹងទៀតអត់មានណាអូការប្រដាពួកគាត់ឲ្យខ្លាយជាធនធានមនុស្សមួយដែរដែលបកាយបាទបកាយអាចផលិតលក់ក្នុងស្រុកបាទលោកសហគមន៍ផ្ទាល់អាចស្រុកខ្មែរយើងបាទអាចលក់ក្នុងសហគមន៍បញ្ជូនលក់ទៅតាមទីផ្សារក្នុងស្រុកខ្មែរទៀតណាគ្រូណាអូតាមពេលវិទ្យាជីវៈយើងយកចិត្តទុកដាក់នេះបាទតាមពិតដោយសារយើងអត់សូវបានផ្សព្វផ្សាយយើងអាចដឹងថាភូមិចាយកតើគាត់យកចិត្តទុកដាក់យ៉ាងណាទេបាទអូបាទចឹងយើងជោគជ័យប្រហែល%នៅពេលយើងចុះទៅបរៀនទៅតាមសហគមន៍នេះគ្រូបានពួកគាត់ពេលចុះឈ្មោះមករៀនពឹបគឺអាចធ្វើបានតែម្ដងអូបើរឿងធ្វើបាន100%មកមានថារៀនឲ្យធ្វើបង្កើតទេអត់ទេគាត់ធ្វើបានហើយគាត់អាចលក់បានពួកអីសហគមន៍នៅខាងវិទ្យាស្ថានគាត់បានលក់ចម្រាននៅផ្ទះបើកលក់ខ្លួនឯងអូបាទអូតូចម្ល៉េះឥឡូវបាទចាប់ដើមបដាបាទចឹងនេះគ្រូសួរបន្តិចតើតងនឹងការធ្វើនេះនៅពេលពួកគាត់ធ្វើហើយឲ្យមានទីផ្សារតើខាងវិទ្យាស្ថានមានទីផ្សារណាជួយពួកគាត់រកទីផ្សារពួកគាត់មានទេមានរកអូបាទនឹងឲ្យជើងបងប្អូនអាចអញ្ជើញមកលេងខាងវិទ្យាស្ថានភូមិចាក់ទេសដែលចូលសែនបាត់ដំបងបានមានស្នាដៃកូនខ្មែរពិតបាទនេះគឺកំពុងតែតាំងបង្ហាញកូនខ្មែរពិតបាទអូយបាទហ្នឹងហើយគ្រប់គ្រងឲ្យអត់ដែលដឹងថាវិទ្យាស្ថានយើងយកដាក់តាមសហគមន៍បណ្ណាទេតែទៅបរៀនកូនខ្មែរយើងឲ្យចេះផលិតអូជីទៅយើងយកគាត់មករៀននៅក្នុងជាស្ថានមែនចុះតាមសហគមន៍ទៀតចឹងលោកគ្រូគាត់នៅតាមនេះទេអូកែច្នៃเนาะអូបាទចុះឧទាហរណ៍សួរទេគ្រូបើសិនជាពួកគាត់ចេះហើយតែធ្វើបណ្ណៃរត់ទីផ្សារតើថាខាងជាស្ថានមានវិធីសាស្ត្រណារត់ទីផ្សារឲ្យបច្ចុប្បន្ននៅក្នុងជាស្ថានរបស់ខ្ញុំគឺយើងមានសិទ្ធិរកការងារមួយសម្រាប់ស្វែងរកការងារបាទការងារគាត់តែរកការងារអត់មិនថានៅពេលដែលសូវគាត់ដាក់ជំនាញចូលនៅពេលដែលខាងអង្គភាពឬក៏ស្ថាប័នណាមួយដែលគាត់ការគឺគាត់តាក់ទងខាងទៅដើម្បីឲ្យគាត់ទៅប្រទេសខ្លួនឯងដល់
អូបាទបាទ ហើយនៅក្នុងតេតងទៅនឹងលោកកាក់មួយចំនួនតែតេតងក្នុងវិន័យកែច្នៃក៏ពួកខ្ញុំបញ្ជូនទៅដែរ បាទអូនៅគ្រូបញ្ជូនទៅដែរ ចា เนาะ ហើយបើតេតងនឹងបាត់ផលមួយចំនួនដែលខ្ញុំបាក់តាំងទៀតតាំងក្រោមនេះលេខទូរស័ព្ទបើសិនជាកាក់នៃមានបងប្អូនគាត់ទៅទីតណាដែលចង់តេតងខ្ញុំផ្ដល់ជូនទៅតាមជំនាញគាត់មានចាំបន្ត បាទចុះនៅគ្រូសុំកាត់តិចការចោះឈ្មោះចូលរៀនមានការបង់ថ្លៃថវិកាទេចំពោះវគ្គដែលធ្វើពេជ្ជធ្វើនំធ្វើម្ហូបអញ្ចឹង តេតងទៅនឹងការចុះឈ្មោះចូលរៀនគឺអត់បង់ថ្លៃ អត់បង់ទេ ការទេគឺបើសិនជាករណីតែបងប្អូនរបស់សកម្មកម្មគាត់មកចុះឈ្មោះគាត់មានបានសង្ឃធម៌ អូ ចាបានរងហានិភ័យកម្រិត1កម្រិត2គឺគាត់បានទទួលប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលវិញ អូបាទថាមករៀនហើយទទួលបានថវិកាទៀតចុះបើសិនគាត់មករៀនហើយគាត់អត់មានទីលំនៅមានកន្លែងអីឲ្យគាត់នៅហ៎ ជាឋានខ្ញុំមានកន្លែងស្នាក់នៅសម្រាប់បុរសនៅនេះតែ អូបាទថាអត់មានកន្លែងនៅមកពីឆ្ងាយមានកន្លែងឲ្យនៅទៀត ចា បរិញ្ញាឲ្យចេះទៀត ចា ហើយបើក្រមានបានសមធប់ បានថា បានថវិកាទៅអូបាទភូមិចែកទេល្អមែនទែនអញ្ចឹង ជាឋានរបស់ខ្ញុំទល់នឹងបញ្ញាអង្គទុក អូទៅមុខការអំទុកនេះគ្រូណាអញ្ចឹងជួយទូទៅយើងបានប្រកាសជាសាធារណៈឲ្យបងប្អូនយើងឃើញទេថាឥឡូវមានវគ្គ យើងមានការផ្សព្វផ្សាយតាមសង្គម តាមសសរមួយទៀតណា ការចុះបដ អូបាទដល់ពេលពួកគាត់ជួយទូទៅទទួលបានសិស្សមកពីឆ្ងាយរៀនណាគ្រូ ចាចាគាត់មកចុះឈ្មោះ ហើយយើងជោគជ័យដល់ពេលពួកគាត់មករៀនហើយចេះធ្វើហ្មងជោគជ័យប្រហែលភាគរយដែរមើលទៅ បើគាត់ភាគរយខ្ញុំដល់ថ្លៃបានបង កាត់ថ្លៃបានមកថាជីទៅទៅគាត់ចេះធ្វើច្រើនអញ្ចឹង អាចទៅជួយពាក់ដល់ បាទអញ្ចឹងឥឡូវនេះបានថាយើងនៅពេលកូនខ្មែរយើងចេះផលិតអីខ្លួនឯងអញ្ចឹងធ្វើជាឬក៏នំនែកម្ហូបអញ្ចឹងយើងមិនចាំនាំចូលពីក្រៅនេះយើងលក់តែក្នុងស្រុកយើងក៏បានដែរបាទអញ្ចឹងសួស្ដីបងប្អូនរៀនប្រហែលខែប្រហែលឆ្នាំដែលអាចចេះធ្វើនឹងបាន ខ្ញុំទៅ ទៅចូលបានប្រហែលថ្ងៃហើយ ចូលបានមួយខែ មួយខែហ្នឹងចេះធ្វើអីខ្លះនៅ ចេះបានច្រើន ចេះបានមួយខែចេះបានច្រើនទេផលិតបានដែរអញ្ចឹងដល់ពេលចប់ហើយបន្តទៅណាទៀតទៅធ្វើអីទៀតបង្កើត ខ្ញុំបង្កើត business ខ្លួនឯងណាដើម្បីរងថ្ងៃយើងរៀនផ្នែកអី ផ្នែកខាងទឹកចេះ ភេសជ្ជៈណាមានទឹកល្ពៅទឹកជូរព្រឹកអីចឹងទៅ គាត់ក្នុងនេះគឺមានតេតងកាហ្វេ អូខាងកាហ្វេเนาะ មានកាហ្វេជាម៉ាស៊ីនកាហ្វេដៃហើយដែលយើងមានតែជិះទៅជាសម្ដែង អូបាទអញ្ចឹងបងអូនចូលបានមួយខែចេះច្រើនជួយខាងបងនេះវិញ ទៅគេដល់ទៅចូលជាមួយគ្នា ទៅមកមួយខែដូចគ្នាហើយចេះដូចបានកាហ្វេដូចគ្នាជួយខាងកែច្នៃទឹកពោតទឹកម្នាស់ទឹកល្ពៅឯងដែលបានរៀនអាហ្នឹងទៅ តបានរៀនតែក្រុមមួយទៅទៀត អូបានថាយើងកាហ្វេគឺកាហ្វេសុទ្ធតែម្ដងអញ្ចឹងបងស្រីនឹងបដិញ្ញាចិត្តថានឹងរៀនចប់បើកអាជីវកម្មខ្លួនឯងបណ្ដោយបាទហើយនឹងថានឹងបើកនៅតាមតូបផ្ទះហ្នឹងឬយកនៅហាងឯធំ អត់តន់អាចខាងធំ អញ្ចឹងដំបូងយើងផ្ដើម ទៅទៅសិន ពីតូចទៅសិនណាជួយខាងនេះវិញ ខ្ញុំមកទៅផ្ទះមករួមថ្នាក់មួយគ្នាចូលមួយខែដូចគ្នាហើយកាហ្វេដូចគ្នាអញ្ចឹងអនាគតយើងនឹងបើកតូបឲ្យលក់នៅតាមផ្ទះអញ្ចឹងទៅណាដើម្បីបង្កើនជីវភាពឬក៏ការរស់នៅប្រយោជន៍កាន់តែប្រសើរអញ្ចឹងមករួមថ្នាក់ដែរកាហ្វេដូចគ្នាហើយសៀសសាយមកពីខាងណាដែរស្រុកកំណើត នៅខាងខាងដល់នៅខាងដំណើរទៀត តកោតអូតកោតទៀបយើងនេះណាអញ្ចឹងខាងបងអូន ខ្ញុំមកពីខាងពងខ្សែពង បងទីវងអូននៅចិត្តនេះទៅខាង កបៃចិត្តនេះ អូចុះបងអូនស្រី សាលើ សាឡូចិត្តនេះដែរណាប៉ុន្តែអនាគតយើងនឹងទទួលបានផ្លែផ្កានៅពេលអនាគតជាមួយវិទ្យាស្ថានភូចាកទេដែលចូលសែនណាផ្នែកកាហ្វេបាទឥឡូវប្រជាជនមនុស្សយើងឥឡូវចូលចិត្តញ៉ាំកាហ្វេ ចិត្តនិយមកាហ្វេភាគច្រើន បាទ មកទៅនៅកាហ្វេ បាទអញ្ចឹងជាទូទៅនៅពេលយើងចេញលក់ពឹបយើងលក់កាហ្វេតម្លៃទៅប្រហែលមួយកែវតម្លៃប៉ុន្មានដែរបងទាំងអស់គ្នាទាំងបងទាំងបងអូន បើខ្ញុំគិតទីផ្សារតែដែរគឺ3000 3000ទៅទៅខ្មែរយើងមានលទ្ធភាពច្រើនជាងគេគឺ3000 2500ហ្នឹងឯងអញ្ចឹងយើងផ្ដើមពីអាទូចទៅសិនណាអនាគតនឹងមានលទ្ធភាពបើកហាងធំយកបណ្ដោយបាទអញ្ចឹងអរគុណច្រើនបាទនេះស្នាដៃខ្មែរបាទ